គុណប្រយោជន៍នៃការទទួលទានទឹកក្តៅសាររៀបកាយរបស់មនុស្សมันអាចខ្វះទឹកបានឡើយមិនថាទឹកក្តៅឬទឹកត្រជាគឺសពតែធ្វើឲ្យរាងកាយរបស់យើងមានសុខភាពល្អនិងមានជីវទឹកអ្នកខ្លះអះអាងថាទឹកក្តៅជួយឲ្យមនុស្សមានសុខភាពល្អប្រសើរនៅរការីរំលាយអាហារបំបត្តិការស្កកស្ទះចិត្តខ្លាញ់និងថែមទាំងជួយការបងកើនការសម្រះលំហែកាយដល់រាងកាយបានយ៉ាងច្បរបើធៀបទៅនឹងការផឹកទឹកត្រជា ជាមួយគ្នានេះផងដែរអត្ថបទមួយនេះបានជොបផ្សាយដល់ក еха ទំព័រ headline បានលើកឡើងផងដែរថាការទទួលទានទឹកក្តៅពេលព្រឹកគឺមានការបញ្តាមនូវវីតាមីន C ២កោតខ្មារជួយស្រមួលដល់ការដំណើរចរន្តឈាមបញ្ចុះជាតិខ្លាញ់និងស្រមួលដល់សរសៃឈាមនៅក្នុងរាងកាយដោយឡែកអត្ថបទមួយនេះយើងខ្ញុំនឹងធ្វើការលើកឡើងអំពីប្រយោជន៍សុខភាពដែលបានមកពីការទទួលទានទឹកក្តៅមួយការជួយបំបាត់ការស្ទះឬតឹងច្រមុះ ដោយសារតែអ្នកមានភ្នាក់ងាររុំអិលពេញប្រហោងឆ្អឹងនិងបំពង់ក ដូចនេះទឹកក្តៅមួយប៉េងជួយអោជ្រមុជរបស់អ្នកស្រឡះបានក្រោកមកពេលព្រឹកស្រោបយកចំហើយទឹកក្តៅនេះអាចជួយបន្ទោរភាពស្ទះប្រហង់ឆ្អឹងនិងធ្វើឲ្យអ្នកបានតឹងជ្រមោនិងឈឺក្បាលជួយឲ្យអ្នកមានអារម្មណ៍ស្រស់ស្រាយយោងតាមប្រភពស្រាវជ្រាវការពីឆ្នាំ2008ភាសាក្តៅដូចជាតែបានផ្តល់ក្នុងការធូរស្បើយរហ័សនិងការលំហោសម្បោក្អកឈឺបំពង់កនិងន័យហត់2អាចជួយរំលេចអាហារបាន អតកតជួយធ្វើឲ្យប្រព័ន្ធរុំលីអាហារមានចលនានិងដំណើរការបានល្អពេលដែលអ្នកទទួលទានទឹកមុនពេលទទួលទានអាហារវានឹងជួយផ្សើមក្រពះនៅពោះវៀននិងជួយដល់ការបញ្ចេញការសម្ណល់បានល្អប្រសើរជាពិសេសមិនជួបបញ្ហាភិបស្្អិតពោះវៀននិងកាន់តែល្អប្រសិនបានអ្នកទទួលទានទឹកក្តៅឧណ្ណៗការស្រាវជ្រាវបានបញ្ជាក់ចាំបាច់មួយទៀតបានធ្វើឡើងនៅក្នុងឆ្នាំ2016បានបង្ហាញថា ទឹកដីមានឥទ្ធិពលល្អលើចលនាភូមិវិទ្យានិងសម្រួលដល់ការស្ទះខ្ចល់នៅក្នុងភូមិវិទ្យានិងបង្កឲ្យមានអាកាសអាចពួរ ៣ការធ្វើឲ្យប្រសាឡើងនៅមួយជិះមណ្ឌលប្រព័ន្ធប្រសាទការទទួលទៀតទឹកមិនគ្រប់ក្រន់មិនថាទឹកដៅឬទឹកត្រជាក់នោះទេអាចជាឥទ្ធិពលអវិជ្ជមានដល់មុខងារប្រព័ន្ធប្រសាទរបស់អ្នកដែលវាបង្កឲ្យផលប៉ះពាល់ដល់អារម្មណ៍និងខ្ញុំអារម្មណ៍ការឈឺក្បាលនិងមុខងារគូក្បាលការស្រ័យជ្រៀវនៅក្នុងឆ្នាំ2019បានបង្ហាញថាផឹកទឹកអាចធ្វើឲ្យប្រសានៅសកម្មភាពមួយជិះមណ្ឌលប្រព័ន្ធប្រសាទជួយបង្កើនសមត្ថភាពក្នុងការគ្រប់គ្រងអារម្មណ៍ ការកកិតនៃការឆ្នៃប្រដិតការស្រាវជ្រាវនេះបានបញ្បង្ហាញថាការជួយដល់ជំនួយសកម្មភាពខួរក្បាលរបស់អ្នកគឺខួរក្បាលរបស់អ្នកមានសមត្ថភាពនៅក្នុងការចូលរួមគ្រប់សកម្មភាពរបស់រាងកាយនិងកាត់បន្ថយការធន់ថប់និងកម្រិតស្តេសរបស់មនុស្ស4ការជួយបំផាត់អាករៈទូលិមូការខះជាតិទឹកនៅក្នុងក្រពះនិងពោះវៀនជាបបផហេតទូទៅមួយនៃការទូលិមូនៅក្នុងករណីជាច្រើនដែលសិក្សាលើមនុស្សមានបញ្ហាទូលិមូមក២មានអាករៈធ្ងន់ធ្ងរលើប្រព័ន្ធរំលាយអាហារ ល ap ិនីតេតការរក្សាជាតិទឹកនឹងតទូទានទឹកឲ្យបានចរន្តត្រឹមត្រូវនឹងជួយដល់ការបន្តលិមួកនឹងជួយការកាត់បន្ធយលើប្រព័ន្ធរំលាយអាហារការតទូទានទឹកក្តៅជាប្រចាំជួយឲ្យចលនាពូវៀនរបស់អ្នកដំណើរការទៀងទាត់ល្អក្នុងការបញ្ចេញកាសំណល់5រក្សាបាននូវជាតិទឹកក្នុងខ្លួននិងជាតិសំណើមលើស្បែក ការទៅទៅទានទឹកក្ដៅជួយឲ្យអ្នកបែកញើសជួយឲ្យអ្នកបញ្ចេញនៅជាតិពុលពីរាងកាយតាមរយៈស្បែកនិងដំណងនោមហើយស្បែករបស់អ្នកនឹងមានសម្ដៅផងដែរអ្នកគួរតែបន្ថែមនៅការទៅទៅទានមិនឡាយផ្លែឈើផ្សេងទៀតដើម្បីជួយបំពេញជាតិទឹកលើរាងកាយជាវិងការបរិភោគក្រាមក្រោះខាងពេកដោយឡាយចំពោះស្ត្រីបំបើដោះកូនក៏រឹតតែបំពេញជាតិទឹកដល់រាងកាយដើម្បីឲ្យមានទឹកដោះគ្រប់គ្រាន់សម្រាប់កូនតូចរបស់អ្នកគួរតែទម្លាប់ទៅទៅទានទឹកក្ដៅជាប្រចាំថ្ងៃដើម្បីសុខភាព 6ជួយធ្វើឲ្យប្រព័ន្ធប្រសាឡើងនៅចលនាឈាមរត់ ចលនារំហោឈាមដែលមានសុខភាពល្អនៅក្នុងរាងកាយមានអតិពលលឿនអ្វីៗគ្រប់យ៉ាងចាប់ពីសម្ពីតឈាមរបស់អ្នករហូតដល់ហានិភ័យនៃជំងឺសរសៃឈាមប៉េះដងការផឹកទឹកក្តៅនេះក៏ជួយដល់ការគ្រប់គ្រងនិងរក្សាទៅរយៈពេលនៅក្នុងរាងកាយសម្រួលដល់ការធ្វើដំណើររបត់ឈាមជាមួយគ្នានេះផងដែរខណៈដែលរាងកាយកំពុងសស្ថនៅស្ថានភាពត្រជាញ័រញាក់ការផឹកទឹកក្តៅអាចជួយកាត់បន្ថយអាការៈនេះបានយ៉ាងល្អ7កាត់បន្ថយកម្រិតស្ត្រេស បើសិនជាការផឹកទឹកក្តៅជួយឲ្យមុខងងៀមជាមណ្ឌលប្រព័ន្ធប្រសាទប្រសាទឡើងដែលនេះទំនងជាជួយអ្នកក្នុងការកាត់បន្ថយអត្រានៃការថុញថប់អារម្មណ៍យោងតាមប្រភពពីការសិក្សាឆ្នាំ2014បានបញ្ជាក់ថាការទទួលទានទឹកទឹកក្តៅបណ្ដាលឲ្យអារម្មណ៍ស្ងប់អារម្មណ៍ពេញចិត្តនិងអារម្មណ៍វិជ្ជមានថយចុះទទួលទានទឹកក្តៅអាចធ្វើឲ្យអារម្មណ៍និងកម្រិតនៃការសម្រះលំហែខួរក្បាលអ្នកមានភាពល្អប្រសើរ8អាចជួយប្រព័ន្ធបន្សាបចិត្តពុលនៅក្នុងខ្លួន ការទទួលទានទឹកពិសេសទឹកក្តៅជួយឲ្យស្បែកមានសំឡេងដោយសារតើវាបានបំផាយញើសច្រើនវាធ្វើឲ្យឧស្សាហ៍បត់ជើងតូចដែលនេះជាហេតុធ្វើឲ្យអ្នកមានលັດតិភាពនៅក្នុងការបញ្ចេញជីពុលចេញពីក្នុងខ្លួនបើយោងតាមតនេនីចេញពី Arthritis Foundation បានលើកថាទំលាប់ផឹកទឹកក្តៅក៏អាចជួយប្រឆាំងនឹងការរលាករក្សាសញ្ញាបានយ៉ាងល្អដូចគ្នាស្ដាប់ស៊ីភើ120ក្បាលក្នុងមួយឆ្នាំនៅលើវិរី